ដល់ពេលចាប់ឆ្នោតទៅប៉ាប់ហេងប្រូនិចប៉ះល្អបាត់ហើយអញ្ចឹងមន់គេហៀបមន់ប្រឡាក់ផ្លែបាត់ហើយបាទបាទបាទហើយហឹមសេរីវាយនោះបានបន្តិចនឹងគាត់តតទៅគាត់ធ្លាក់ជើងមកវិញក្លាត់មកអូអត់មានពេជ្របិណ្ឌសិតមកតតត្រូវទេអើលោកគ្រូចុងសប្តាហ៍កន្លងទៅសិស្សក្លឹប KKS 2អ្នកបាត់កន្លះថ្ងៃគាត់របូតខ្សែក្បាត់អស់2ហេងប្រូនិចមួយនិងវ៉ាន់មឿនមួយលោកគ្រូស្ដាយខ្លាំងទេហើយលោកគ្រូក៏ថាការប្រកួតនឹងគឺអ្នកទាំងពីរនឹងស័កសមនឹងបានទេមុនដែលការប្រកួតចាប់ដើមបាទសម្រាប់ហេងប្រូនិចនិងវ៉ាន់វឿនគឺយើងបានបង្វឹកពេញបាទក្មេងក៏មានឆន្ទៈឆន្ទៈហើយនឹងការអត់ធ្មត់ព្យាយាមមកហេងប្រូនិចវ៉ាន់វឿនដូចគ្នាអញ្ចឹងខ្ញុំមានក្តីរំពឹងខ្ញុំមានសង្ឃឹមថាគាត់នឹងយកបានបាទប៉ុន្តែមនុស្សបងតែចាំថាវាមានយីអុនมันមានយីអុនបាទបាទកីឡាករនិយាយពាក្យក្រអះអ្នកខ្លះវាយមួយជីវិតអត់បានសក្តិវត្តទេបាទបាទល្បីមែនតែអត់បានសក្តិវត្តដល់ថ្ងៃគឺអត់បានបាទអត់មានកញ្ចៅបានបាទបាទបាទមកជឿលើនឹងឯងបាទបាយមើលផិនសផលមើលនិយាយណាទៀតដល់និយាយផិនផលវិញលេងពៀនឲ្យទៅដល់ដាច់ប្រត់អត់ពៀនលេងសក្តិវត្តដល់ថ្ងៃប្រាច់ប្រត់បាត់អត់សក្តិវត្តមិនដែរបានសក្តិវត្តគេទេទល់តែបញ្ចប់អាជីពទល់បញ្ចប់អាជីពអូអញ្ចឹងហើយកន្លែងហ្នឹងថាមនុស្សមានកញ្ចៅនិយាយអក្រក់ស្រាប់គឺមានកញ្ចៅបាទបាទអញ្ចឹងហេតុអីបានហឹមសេរីបានគេមានយីអុនកញ្ចៅគេបានបរទេសល្អមាន2មួយអន់មួយល្អតែយើងពេលហ្នឹងយើងដឹងគេល្អទាំងពីរឬក៏មានអន់មួយយើងដឹងមុនដល់គ្រូគេមើលពីផែនមើលប្រតាប់អញ្ចឹងបានឲ្យសិក្សាហ្នឹងដល់ពេលចាប់ឆ្នោតទៅប៉ាប់ហេងប្រូនិចប៉ះល្អបាត់ហើយអញ្ចឹងមន់គេហៀបមន់ប្រឡាក់ផ្លែបាត់ហើយបាទបាទបាទហើយហឹមសេរីវាយនោះបានបន្តិចហ្នឹងអញ្ចឹងខ្លួននៅស្អាតឆេញបាទបាទកាយសមតិនៅស្អាតជើងឯជើងនៅអត់មានឈឺតែហេងប្រូនិចចង់ខូចបាត់ហើយហេងប្រូនិចចន្ទៈក៏ល្អក្មេងឧស្សាហ៍ព្យាយាមឲ្យហាត់ហាត់ខាត់ខ្លាំងណាស់បាទតែយូនក៏អត់មានកន្លែងហ្នឹងយើងត្រូវទទួលស្គាល់តែហឹមសេរីក៏យើងទទួលស្គាល់ថាគាត់ល្អបាទបាទហឹមសេរីប៊ីកយ៉ៅប៊ីកយ៉ៅអត់ខ្សែក្បាត់ទៀតបាទបើសិនជាហឹមសេរីប៉ះជាមួយនឹងបរទេសមួយខ្ពស់ហឹមសេរីប្រកាសជិះធ្លាក់ហើយបាទភែងប្រព្រឹត្តនៅកម្លាំងពេញសន្ទុះពេញវាយទៅ5ទឹកកុំអីដែរបាទបាទអូនបងមានប្រាក់ផ្លែផងបាទអានេះស្ដាយស្ដាយមួយសម្រាប់ហេងប្រូនិចដោយសារតែគាត់ចាប់ឆ្នោតប៉ះបរទេសល្អហឹមសេរីគាត់ជាងប៉ះបរទេសដែរស្ទើរជាងគាត់បាទដែរអញ្ចឹងធ្វើឲ្យគាត់ប្រឡាក់ផ្លែអស់ទៅហឹមសេរីនៅផ្លែស្អាតចាញ់ផ្លែគេទៅហើយធម្មតាមនុស្សតែប្រឡាក់អីនេះជើងអីស្គាលឈឺអស់ហើយហេងប្រូនិចខូចតាំងពីមួយបរទេសអូខូចមួយបរទេសវាយគូជុំទី1ហ្នឹងលោកគ្រូណាល្អទាំងណាត់ក្មេងហើយក៏យើងមិនគិតថាហឹមសេរីគាត់ខ្សោយគឺហឹមសេរីល្អណាស់បាទបាទល្អលំដាប់ក្លោគាត់យូរហើយប៉ុន្តែហេងប្រូនិចបើគាត់នៅមានកម្លាំងពេញអត់ខូចប្រឡាក់ផ្លែអមើខ្លាំងបាទបាទបាទហើយមួយទៀតប្រព័ន្ធនឹងវ៉ាន់វឿនវ៉ាន់វឿនក៏ហាត់ខ្លាំងក្តីរំពឹងក៏មានខ្ពស់បាទបាទតាំងចិត្តបាទទីចិត្តក៏ធ្វើបានល្អមែនតែវាអត់យឺអុនរាប់ទឹកមួយហើយអត់យឺអុនចង្វាក់ខ្ញុំប្រាប់ថាចូលទៅវាយមួយវិញមិនសិតគាត់វាមិនខ្ញុំបានបានដាស់ទឿនប្រាប់ហើយបើទៅគាត់ធ្វើកាត់ចង្វាក់កាត់អីគ្រូគ្រូគេណែនាំទៅគាត់ធ្វើបានឃើញគាត់លេងវាយស្អាតហើយវាយល្អបានបានតែធ្វើគេខូចស្អាតតែមានអីមកខូចខ្លួនឯងដល់ដោយ
ដោយអត់អំពើបាទលោកគ្រូតតចូលនឹងតតចូលកែងគេឬក៏តតទៅយើងខូចជើងខ្លួនគាត់តតទៅគាត់ធ្លាក់ជើងមកវិញកន្លាត់មកអូអញ្ចឹងពេលដែលគាត់តតទៅមិនមែនខូចគេរាប់ទៅមិនចូលកែងគេខូចជើងទេគឺគាត់កន្លាត់ខូចជើងជង្គង់អូគាត់កន្លាត់ជង្គង់មកវិញជង្គង់បាទខូចជង្គង់ឯងអូអត់មានពេជ្របន្សិតមកតតត្រូវឯងបាទបាទអត់ទេអាវីដេអូនឹងឃើញវ៉ាន់វឿនគាត់តតទៅដល់ពេលគាត់ដាក់ធ្លាក់ជើងមកវិញហើយហើយរៀងញូចបន្តិចគាត់ដួលយកបដោយបាទខូចជង្គង់បាទបាទកន្លាត់ជង្គង់ស្ដាយចឹងស្ដាយមកឆាដល់មឈូគេថាមិនដុតបាទនឹងព្រៀបអញ្ចឹងមនុស្សតែតែវាមានថ្ងៃចុះថ្ងៃឡើងយោនណាមនុស្សបាទបាទកុំមាននេះណាត់បានទេបាទ